សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទសុធោជាវិស្វករខាងការដ្ឋានបឹងសាឡាងកម្ពស់8ជាន់ក្នុងវីដេអូនេះខ្ញុំនឹងរៀបរាប់បង្ហាញអំពីសុវត្ថិភាពដែលត្រូវមាននៅក្នុងការដ្ឋាន អគារអាផាតមិនបឹងស្រឡាង8ជាន់នេះជាប្រភេទអគារស្នាក់នៅដែលមានកម្ពស់សរុបប្រហែល35ម៉ែត្រនិងមានទំហំ4.7គុណនឹង17.5ម៉ែត្រ ដើម្បីជាសារដាស់តឿនក្រើនរំលឹកដល់អ្នកចេញចូលក្នុងការដ្ឋានរួមមានទាំងវិស្វករក៏ដូចជាក្រុមជាងរបស់យើងទាំងអស់គ្នាយើងបានបិទផ្ទាំងរូបភាពមួយដែលបានបង្ហាញអំពីឯកសណ្ឋានសុវត្ថិភាពដែលត្រូវមាននៅក្នុងការដ្ឋានដែលក្នុងនោះមានដូចជាមួកសុវត្ថិភាពបន្តាការពារស្រោមដៃអាវពន្លឺស្បែកជើងការពារក៏ដូចជាខ្សែក្រវ៉ាត់សម្រាប់ពាក់នៅឡើងទីខ្ពស់ដូច្នេះបើសិនជានរណាម្នាក់ចេញចូលក្នុងការដ្ឋានមានឯកសណ្ឋានបានត្រឹមត្រូវយើងមិនអាចអនុញ្ញាតឲ្យគាត់ចូលក្នុងការដ្ឋានរបស់យើងបានឡើយ ក្នុងការដំឡើងរន្ទាសុវត្ថិភាពមកផ្នែកខាងមុខយើងបានដំឡើងរន្ទាមួយដែលហក់ចេញមកផ្នែកខាងក្រៅប្រហែល2ម៉ែត្រកន្លះដែលមានក្រាស់ក្តារពុំពីផ្នែកខាងលើដើម្បីទ្រកំតិចកំទីដែលជ្រុលផ្នែកខាងក្រោមដូច្នេះហើយយើងបានរុំស្បែកការពារជុំវិញដើម្បីការពារវត្ថុទាំងអស់នោះដែលអាចបង្កគ្រោះថ្នាក់ដល់អ្នកដែលធ្វើដំណើរតាមដងផ្លូវក៏ដូចជាប្រជាជនដែលរស់នៅនៅតាមបរិវេណការដ្ឋានរបស់យើងប៉ុន្តែប៉ុណ្ណោះយើងបានដំឡើងកាមេរ៉ាសុវត្ថិភាពដែលបាន record ទុកនៅវីដេអូទាំងឡាយណាដែលបានកើតឡើងនៅពីមុខការដ្ឋាន មិនខុសគ្នាពីការដំឡើងរន្ទានៅផ្នែកខាងមុខអគាររបស់យើងនោះឡើយចំណែកឯនៅផ្នែកចំហៀងក៏ដូចជានៅខាងក្រៅអគារយើងក៏បានដំឡើងរន្ទាដែលរក្សាគម្លាតប្រមាណ1ម៉ែត្រកន្លះពីអគាររបស់យើងរួចក៏យើងមានក្រាលក្តារពុំនៅផ្នែកខាងក្រោមដើម្បីជាទម្រមួយទ្ររកកំទេចកំទីដែលជ្រុះពីផ្នែកខាងលើដើម្បីការពារការខ្ទាតទៅផ្នែកខាងក្រៅយើងក៏បានធ្វើការរុំស្បៃព័ទ្ធជុំវិញអគាររបស់យើងទាំងមូលគ្រប់ជាន់ទាំងអស់ដើម្បីការពារសុវត្ថិភាពឲ្យបានល្អបំផុត ដោយសារតែអគាររបស់យើងមានកម្ពស់ខ្ពស់ដូច្នេះជណ្ដើរជាផ្នែកមួយដែលមានភាពសំខាន់ជាងគេដែលវាមានមនុស្សឡើងចុះច្រើនមានសភាពមមាញឹកជាងគេដូច្នេះហើយវាអាចបង្កគ្រោះថ្នាក់បានគ្រប់ពេលវេលាដើម្បីបង្ការគ្រោះថ្នាក់ទាំងអស់នោះបានយើងបានដំឡើងបង្កាន់ដៃដែលធ្វើឡើងពីបំពង់ទីបបានយ៉ាងរឹងមាំដើម្បីប្រការគ្រោះថ្នាក់ទាំងអស់នោះបានដោយសុវត្ថិភាពមិនតែប៉ុណ្ណោះនៅពេលដែលយើងឡើងមកខាងលើគ្រប់ជាន់នីមួយៗយើងបានដំឡើងនៅអំពូលដែលបង្ការនូវភាពងងឹតក្នុងការឡើងចុះគ្រប់ជាន់នីមួយៗផងដែរ។